សួស្តីបងប្អូនថ្ងៃនេះយើងមករៀនប្រកបអក្សរភាសាចិនទាំងអស់គ្នា ទីអ៊ូទី5 拼音法 របៀបប្រកបអក្សរថាព្យញ្ជនៈធបូកនឹងស្រៈអា ស្មើនឹងថាធអាថាអ៊ីសង្ថាថានាងមីងព្យញ្ជនៈមបូកនឹងស្រៈអ៊ីងស្មើនឹងមីងមអ៊ីងមីងអសងមីងមីងឈ្មោះនីព្យញ្ជនៈនបូកនឹងស្រៈអ៊ីស្មើនឹងនីនីនអ៊ីនីសានសឹងនីនអ៊ីនីសានសឹងនីនីអ្នកស៊ីងព្យញ្ជនៈស៊ីបូកនឹងស្រៈអ៊ីងស្មើនឹងស៊ីងស៊ីងស៊ីអ៊ីងស៊ីងសឺសឹងស៊ីងស៊ីងនាមត្រកូល。谢谢大家。